សូមជម្រាបសួរបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងមកចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាពីរបៀបធ្វើត្រសក់ត្រាំទឹកសៀងឲ្យបានស្រួយល្អហើយមានរសជាតិឆ្ងាញ់ពិសាផងដែរជាទូទៅត្រសក់ត្រាំយើងអាចធ្វើបានច្រើនបែបច្រើនប្រភេទដែរយើងអាចត្រាំវាជាមួយនឹងទឹកអំបិលទឹកស្ករឬក៏យើងអាចត្រាំវាជាមួយនឹងទឹកផ្អកប៉ុន្តែសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបធ្វើត្រសក់ត្រាំជាមួយនឹងទឹកសៀងវិញម្ដងសម្រាប់ត្រសក់ត្រាំទឹកសៀងនេះគឺវាមានរសជាតិស្រួយឆ្ងាញ់ពិសាហើយថែមទាំងងាយស្រួលធ្វើផងដែរចាឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញបងប្អូនទៅតាមដានទស្សនាពីរបៀបធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាជាដំបូងយើងត្រូវយកត្រសក់ហ្នឹងទៅលាងសម្អាតវាឲ្យបានស្អាតល្អរួចសម្រោះទឹកវាឲ្យបានស្រស់ទឹកល្អផងដែរសម្រាប់ត្រសក់ដែលខ្ញុំនឹងប្រើនៅថ្ងៃនេះគឺវាមានទម្ងន់ប្រហែលជា8ខាំចាឥឡូវនេះត្រសក់នេះគឺខ្ញុំបានលាងសម្អាតវាស្អាតហើយសម្រោះវាបានស្រស់ទឹកល្អហើយបន្ទាប់មកទៀតយើងនឹងចាប់ផ្ដើមចិតត្រសក់ហ្នឹងយើងនឹងចាប់ផ្ដើមពុះត្រសក់ហ្នឹងជា4ចាជាដំបូងយើងត្រូវចិតក្បាលចិតកន្ទុយវាចោលសិនបន្ទាប់មកទៀតយើងនឹងពុះត្រសក់មួយផ្លែហ្នឹងជា4ចម្រៀកបងប្អូនអាចពុះវាជា2ឲ្យដាច់អញ្ចឹងសិនមករួចហើយយើងពុះវាជា2បន្ថែមទៀតប៉ុន្តែបងប្អូនកុំពុះវាឲ្យដាច់យើងទុកឲ្យមួយចំហៀងត្រសក់ហ្នឹងនៅជាប់គ្នាពីចំណុចបែបហ្នឹងទៅចាយើងចិតអញ្ចឹងតទៅអស់ត្រសក់ហ្នឹងទៅចាឥឡូវនេះយើងបានចិតត្រសក់យើងរួចរាល់អស់ហើយយើងនឹងត្រូវទុកត្រសក់ហ្នឹងមួយអន្លើសិនទៅឥឡូវនេះយើងនឹងងាកមកធ្វើទឹកសៀងដើម្បីជ្រក់ជាមួយត្រសក់យើងវិញម្ដងសម្រាប់ទឹកសៀងគឺខ្ញុំប្រើទឹកសៀង10ម៉ាក់នេះបងប្អូនអាចដើររកទិញបាននៅគ្រប់តាមទីផ្សារនានាគឺយើងអាចរកទិញបាននៅតាមគ្រប់ផ្សារអាស៊ីទាំងអស់ដែលយើងហៅថា Asian Supermarket ហ្នឹងហើយវាគឺជាប្រភេទសៀងផ្អែមទឹកសៀងម៉ាក់នេះខ្ញុំចូលចិត្តប្រើវាដោយសារថាវាអត់សូវមានរសជាតិប្រៃខ្លាំងគឺវាមានរសជាតិមកល្មមឆ្ងាញ់តែម្ដងចាឥឡូវនេះយើងនឹងចាប់ផ្ដើមមកធ្វើទឹកស្ករទឹកសៀងរបស់យើងតែម្ដងនេះគឺជាស្ករត្នោតចំនួនកន្លះខាប់វាស្មើទៅនឹង180ក្រាមជាដំបូងបងប្អូនដាក់ស្ករត្នោតនឹងចូលទៅក្នុងខ្ទះរួចហើយយើងនឹងចាក់ទឹកចូលប្រហែលជា2ស្លាបព្រាបាយដែរដើម្បីឲ្យងាយស្រួលកូររំលាយស្ករនឹងនៅត្រង់កន្លែងនេះយើងត្រូវបើកភ្លើងចង្ក្រានរបស់យើងក្នុងកម្ដៅតូចល្មមហើយយើងនៅតែបន្តកូរស្កររបស់យើងនឹងទាល់តែវាឡើងជើងអង្ក្រងហើយធំក្លិនឈ្ងុយសិនទើបយើងចាក់ទឹកសៀងចូលបើសិនជាបងប្អូនមិនអាចរកស្ករត្នោតបានទេបងប្អូនអាចប្រើស្ករសយើងធម្មតាក៏បានដែរចាឥឡូវនេះទឹកស្កររបស់យើងធំក្លិនឈ្ងុយហើយឡើងជើងអង្ក្រងល្អហើយឥឡូវនេះយើងនឹងចាក់ទឹកសៀងចំនួនកន្លះខាប់ចូលទៅដែរបន្ទាប់មកបងប្អូនត្រូវកូរទឹកសៀងហើយនឹងទឹកស្កររបស់យើងឲ្យចូលគ្នាបានសព្វល្អសម្រាប់ស្ករហើយនឹងទឹកសៀងគឺយើងប្រើវាក្នុងបរិមាណស្មើគ្នាបើសិនជាបងប្អូនប្រើស្ករចំនួនកន្លះខាប់យើងត្រូវប្រើទឹកសៀងចំនួនកន្លះខាប់ដូចគ្នាហើយយើងក៏ត្រូវប្រើអំបិលចំនួនកន្លះស្លាបព្រាបាយផងដែរបន្ទាប់ពីយើងដាក់អំបិលចូលរួចហើយយើងត្រូវតែបន្តកូរគ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាឲ្យបានសព្វល្អទាល់តែវាឡើងជើងអង្ក្រងហើយធំក្លិនឈ្ងុយទើបយើងចាក់ទឹកចូលយើងត្រូវកូរវាបែបនេះដើម្បីឲ្យទឹកស្ករហើយនិងទឹកសៀងរបស់យើងឡើងឈ្ងុយបានល្អចាឥឡូវនេះឃើញថាទឹកស្ករហើយនិងទឹកសៀងរបស់យើងបានឡើងជើងអង្ក្រងហើយធំក្លិនឈ្ងុយល្អមែនទែនឥឡូវនេះយើងអាចចាក់ទឹកចូលបានហើយសម្រាប់ទឹកនេះគឺខ្ញុំប្រើចំនួន2ខាប់ឬក៏ស្មើទៅនឹងកន្លះលីត្ររួចហើយយើងត្រូវកូរទឹកហើយនឹងគ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាបានសព្វល្អហើយយើងនៅតែបន្តដាំទឹកសៀងរបស់យើងហ្នឹងទាល់តែវាបានពុះល្អបន្ទាប់ពីទឹកសៀងរបស់យើងបានពុះហើយបងប្អូននៅតែបន្តរំងាស់ទឹកសៀងហ្នឹងប្រហែលជា1នាទីបន្ថែមទៀតរួចបងប្អូនក៏អាចបិទភ្លើងបានហើយបន្ទាប់ពីបងប្អូនបិទភ្លើងចង្ក្រានរួចហើយយើងនឹងត្រូវយកទឹកសៀងនឹងទៅចាក់លើត្រសក់របស់យើងទាំងទឹកសៀងនឹងនៅក្តៅអញ្ចឹងតែម្ដងធ្វើបែបនេះដើម្បីឲ្យត្រសក់របស់យើងស្រួយបានល្អបងប្អូនកុំខ្លាចថាពេលដែលយើងចាក់ទឹកក្តៅអញ្ចឹងចូលទៅវាអាចរលួយត្រសក់យើងគឺអត់អីទេចារួចហើយយើងសង្កត់ត្រសក់នឹងឲ្យលិចទឹកស្ករនឹងទៅចាសម្រាប់ត្រសក់ត្រាំនេះបើសិនជាបងប្អូនត្រាំនៅពេលព្រឹកល្ងាចគឺយើងអាចញ៉ាំបានហើយគ្រាន់តែថាវាមិនទាន់ចូលជាតិល្អបើសិនជាបងប្អូនចង់ឲ្យវាចូលជាតិល្អយើងទុកវារយៈពេល2យប់ទៅចាគឺយើងទុកវានៅខាងក្រៅយើងមិនចាំបាច់ដាក់វានៅក្នុងទូទឹកកកទេហើយយើងកុំតន់ក្រោបវាយើងទុករហូតតតែត្រសក់យើងត្រជាក់ទើបយើងអាចយកគម្របមកក្រោបវាបានឥ
នេះគឺជាត្រសក់ត្រាំដែលខ្ញុំទុកបានរយៈពេល2យប់បន្ទាប់ពី2យប់ហើយត្រសក់របស់យើងនឹងវាចូលជាតិបានល្អហើយវាមានរសជាតិស្រួយឈ្ងុយឆ្ងាញ់ពិសាខ្លាំងមែនតើបន្ទាប់ពីបងប្អូនស្រង់វាចេញពីទឹកស្ករបែបនេះហើយបងប្អូនអាចដាក់វាចូលទៅក្នុងទូទឹកកកបានចាឥឡូវនេះសម្រាប់ការបង្ហាញជូនដល់បងប្អូនពីរបៀបធ្វើត្រសក់ត្រាំទឹកសៀងនេះក៏បានរួចរាល់ហើយដែរសង្ឃឹមថាបងប្អូននឹងអាចធ្វើត្រសក់ត្រាំទឹកសៀងនេះញ៉ាំនៅផ្ទះដោយខ្លួនឯងបានយ៉ាងឆ្ងាញ់ពិសាផងដែរហើយក៏សូមឲ្យបងប្អូនជួយចុច like និង share វីដេអូនេះឲ្យបានច្រើនទាំងអស់គ្នាផងហើយសូមបងប្អូនកុំភ្លេចចុច subscribe នៅលើ YouTube Channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូជាមួយនឹងមុខម្ហូបថ្មីៗជាបន្តបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា